គឺព្រះអង្គត្រូវត្រាស់ដឹងនៅឋានមនុស្សនឹងគឺដើម្បីយើងគ្រប់គ្នាដែលយើងសិតតែមនុស្សរវល់នឹងឯងចឹងដោយសារព្រះអង្គមានពុទ្ធចក្ខុត្រាស់ដឹងហើយដូចជាបុគ្គលដែលឡើងលើភ្នំថ្មតាន់ហើយក្រឡេកមើលមកពពួកមនុស្សដែលកំពុងតែខ្វាត់ខ្វែងដោយសាររឿងជីវិតនឹងឯងបានព្រះអង្គទ្រង់ត្រាស់សម្ដែងទៅបធូរដើម្បីឲ្យយើងកំណត់ដឹងនៅក្នុងជីវិតនេះថាជាទុកកុំឲ្យវង្វេងដែរយើងជីវិតយើងទាំងអស់គ្នាណាយើងមើលមនុស្សយើងណាដែរទុកប៉ុណ្្នឹងហើយលំបាកប៉ុណ្្នឹងហើយនៅតែភ្លើតភ្លើនទៀតហើយតម្រង់តែបានទឹកដូចទេវតាមិនដឹងវង្វេងប៉ុណ្ណាណាទុកលំបាកមួយថ្ងៃមួយថ្ងៃដោយសារការរត់ទទួលទានស្រូវអង្ករជួនលិចជួនរាំងណាជួនខ្យល់ខ្ជុះជួនទឹកលិចជួនភ្លើងឆេះផ្ទះកើតរោគចៅបៀតបៀនគ្រោះថ្នាក់គ្រប់ប្រការទាំងអស់ប៉ុណ្ណឹងនៅតែមនុស្សយើងខ្លះហ្នឹងនៅតែងប់ជ្រប់នៅតែមិនព្រមរកផ្លូវចេញអំពីសង្សារវដ្តនេះនៅតែឃើញថាវាសប្បាយនៅតែឃើញថាវាអស្ចារ្យនៅតែឃើញថាវាប្រណិតគួរណេបណិតគួរអែបអាស្រ័យនៅតែម្ល៉េះហើយពីមួយថ្ងៃទៅមួយថ្ងៃបានអីជីវិតរបស់យើងនឹងក្រៅពីជរាជាតិបៀតបៀនហើយទីបំផុតត្រូវមរណៈនឹងចូលមកសង្គ្រប់បានណាអញ្ចឹងបានជាព្រះតម្រាវិភាកព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងអំពីគុណនៃការធ្វើទានទាំងការធ្វើទាននេះបើយើងមិនធ្វើគឺថាការប្រឹងរបស់យើងមកជីវិតនេះគឺអត់ប្រយោជន៍យើងខំរស់ត្រប់រស់សម្បត្តិសពថ្ងៃថាដើម្បីឲ្យជីវិតនឹងវាប្រសើរក្រណបើប៉ុន្តែទីបំផុតនៃការរស់នោះបើប្រសិនតែមិនបានធ្វើទានវិញនោះអញ្ចឹងការប្រឹងប្រែងនឹងអត់ប្រយោជន៍ដោយធ្វើខ្ញុំគេអញ្ចឹងទៅដោយខ្ញុំគេធ្វើអីអីឲ្យគេដល់តែគេដាច់អាណត្តិគេឈប់ឲ្យបម្រើគេដេញចេញទៅទៅខ្លួនទៅទេខំរលទ្រព្យសម្បត្តិខំធ្វើការឲ្យថកែទីបំផុតទៅតែទ្រព្យនឹងបានទៅលើថកែអស់ឯខ្លួនឯងចេញដោយដៃទៅទេយ៉ាងណាមិញថកែរបស់យើងរាល់ថ្ងៃគឺតណ្ហាដែរតែកែតណ្ហាប្រើមនុស្សម្នាគ្រប់គ្នាឲ្យរស់មកឲ្យបានមកជារបស់អញទៅប៉ុន្តែទីបំផុតនឹងចោះចេញទៅមានបានយកទ្រព្យនឹងទៅណាដែរចោះចេញទៅណាចេញទៅស្រុកខ្មៅទាំងមានបានយកស្អីទៅបានតែអាខ្លែងខ្លាយណាបើគេដុតផ្ទះក៏ដុតតែអាខ្លែងខ្លាយឲ្យអាវាដុតឡានក៏ដុតតែអាខ្លែងខ្លាយឲ្យដុតលុយក៏ដុតតែអាខ្លែងខ្លាយឲ្យមែនហ្នឹងវាមានបានអាមេនទេនេះណាណាផ្ទះខំធ្វើចងងប់ធ្វើ2 3ជាន់ណាច់រួចទៅដេកអាផ្ទះរើខ្លួនរួចគ្រប់គ្នាហ្នឹងមិនអញ្ចឹងហ្នឹងអាខំធ្វើដាក់ធ្វើ2 3ជាន់ដាក់5ជាន់ក៏ដោយវេលា10ក៏ដោយទៅប៉ុន្តែងប់គេឲ្យដេកអារើខ្លួនរួចប្រហែលម៉ានអាទៅរើខ្លួនរួចហ្នឹងស្អីមឈូសហ្នឹងហ្នឹងហ្នឹងផ្ទៃអានឹងផ្ទះដេកមិនងើបអានឹងដេករហូតហើយណាបានប៉ុណ្ណឹងហ្នឹងថាបានបើដុតទៅខ្ទេចដដែលកប់យូរទៅខ្ទេចដដែលទេដូច្នេះដើម្បីកុំឲ្យការប្រឹងប្រែងរបស់យើងហ្នឹងវាទៅជាអំពើអត់ប្រយោជន៍យើងត្រូវតែសន្សំនៅអ្វីដែលជាប់តាមខ្លួនយើងទៅបានដូចគ្នានឹងយើងទៅបំរើលោកសេដ្ឋីមែន
ប៉ុន្តែយើងធ្វើការក្រៅម៉ោងខ្លះដើម្បីសន្សំលុយកាក់ខ្លួនឯងយើងជំពាក់បំណុលលោកថកែជាប់ពាក្យជាប់សម្ដីតាំងពីម៉ែពីឪមកត្រូវឲ្យយើងធ្វើខ្ញុំគេ10ឆ្នាំ20ឆ្នាំហើយក្នុងមួយថ្ងៃកុងត្រាធ្វើគេឲ្យធ្វើការឲ្យគេ7 8ម៉ោងអីចឹងទៅយើងឆ្លៀតក្រៅពីការធ្វើឲ្យលោកសិទ្ធិនឹងហើយយើងឆ្លៀត1ម៉ោង2ម៉ោងទៅធ្វើនេះធ្វើនោះលក់អីចឹងទៅដើម្បីសន្សំលុយកាក់ខ្លួនឯងចាំពេលដល់ដាច់អាណត្តិដែលត្រូវបម្រើគេហើយយើងចេញពីផ្ទះនឹងទៅយើងមានលុយជាប់ខ្លួនខ្លះណាដូចគ្នានឹងយើងធ្វើកិច្ចការរាល់ថ្ងៃចិញ្ចឹមជីវិតចិញ្ចឹមខាន់នេះដូចជាម្ចាស់ឬក៏ដូចជាមីឬក៏ដូចជាថៅកែដែលកំងឲ្យយើងធ្វើនេះធ្វើនោះតម្រូវឲ្យវារហូតទាំងណាតណ្ហាដែលជាថៅកែដាច់ដាបនេះគឺថាបម្រើវាមិនចេះគ្រប់គ្រាន់ឡើយអញ្ចឹងយើងអាចធ្វើការដើម្បីចិញ្ចឹមបញ្ចខន្ធនេះក៏ពិតមែនប៉ុន្តែយើងឆ្លៀតឱកាសក្រៅនឹងដើម្បីសន្សំអ្វីដែលអាចពេលដែលយើងចាក់ចោលពីបញ្ចខន្ធនេះចាក់ចោលអំពីលោកនេះមានរបស់ទៅតាមខ្លួនបានគឺបុណ្យកុសលណាព្រោះទ្រព្យសម្បត្តិទាំងអស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងហើយនៅក្នុងនិធិកន្ធសូត្រថាច្រើនប៉ុណ្ណាកប់ទៅនៅទីណាក៏រមែងបាត់បង់ទៅដែរឲ្យតែបន់អស់ទាំងពីណាខ្លាំងដោយប្រទេសអាមេរិកកាំងទៀតណាច្បាប់នោះបន្តីបំផុតត្រូវគេបុកខ្ទេចអស់ប្រមាណ100,000,000 ដុល្លារនោះអាហ្នឹងប្រទេសដែលសម្បូរច្បាប់ផងអញ្ចឹងឯងបានព្រះអង្គសម្ដែងអំពីការដែលគេចអំពីកម្លាំងកម្មនឹងមិនបានទេខ្លាំងប៉ុណ្ណារឹតប៉ុណ្ណាក៏ដោយណាប៉ុន្តែកំណត់ទ្រព្យមួយគឺជាកំណត់ទ្រព្យដែលគេព្យាបាទមិនបានគេយកមិនបានចោលលួចមិនបានគឺបុណ្យក៏សល់កប់ទុកនៅទីណាកប់ទុកនៅក្នុងព្រះចេតិយដោយការកសាងព្រះចេតិយថ្វាយព្រះសម្មាសម្ពុទ្ធដោយសារការថ្វាយបង្គំណាដោយចិត្តល្អជ្រះថ្លាសង្ឃេវីនៅក្នុងព្រះសង្ឃដោយការធ្វើទានចំពោះព្រះសង្ឃឬក៏ដោយការគោរពព្រះសង្ឃហើយចេតធម្មហេនៅក្នុងបងប្រុសស្រីក្នុងត្រកូលចេះគោរពរៀមច្បងក្នុងត្រកូលមេតរៈបតរៈគឺថាក្នុងមេត្តាបេតាគោរពមេត្តាបេតាបំរើមេត្តាបេតាធ្វើទានចំពោះគាត់ចាំគាត់ឬក៏ក្នុងពួកភ្ញៀវឬក៏ពួកអ្នកមានសិលដែលរបស់ទាំងអស់នោះព្រះអង្គថាអេសោនិធិសោនិហេតោណាជាកំណត់ទ្រព្យដែលគាត់ទុកល្អហើយអជ័យយោជាកំណត់ទ្រព្យដែលគេមិនអាចឈ្នះបានយកជ័យជំនះបានផ្ចាញ់បានណាអនុគមិកោជាកំណត់ទ្រព្យដែលជាប់តាមខ្លួនទៅបានជាប់តាមខ្លួនគឺថាទៅណាក៏បន់នឹងមិនចោលយើងណាបហាយៈកមនីយេសអេតាំងអាទាយកេចតិកាលណាបើខ្លួនត្រូវលះលោកនេះទៅហើយខ្លួនរមែងកាន់យកនៅកំណត់ទ្រព្យគឺបន់នោះទៅអត់មានយោមាសយោប្រាក់យោប្រពន្ធស្អាតយោប្តីល្អនឹងទៅវរៈលោកជាមួយបានទេណាកូនប្រមាណក៏ដោយជូនយើងបានត្រឹមតែបាឆាប៉ុណ្ណោះឯងគេយំស្ដាយម៉ែណាណាគេស្ដាយម៉ែខ្មោចម៉ែគេស្ដាយអូស្ដាយតាមពិតគេស្ដាយត្រង់ថាមិនបានមើលកូនឲ្យគេទៀតណាកាលតែគាត់នៅមិនសូវឲ្យទៅវត្តទេម៉ែឯងទៅវត្តមិនកើតដល់យំថាដល់គាត់ស្លាប់ថាវាយំអូយយំ
ដល់សួរមែនតេនទៅមិនក៏យំមកម៉េះស្ដាយត្រង់ទៅថាគ្មានណាមើលកូនទៀតណាក្បោចម៉ែនៅបានមើលកូនហើយណោហ្នឹងហើយមុខហ្នឹងតែមុខមើលចៅប៉ិនណាប្រាប់ទៅគេឲ្យមើលតែនៅរស់ទេណាងាប់កាលណាគេឈប់ឲ្យមើលហើយទោះបីចង់មកមើលក៏គេមិនអោយដែរគេបាញ់កបាញ់កាមម៉ែអើយមួយពីរបីជេសាសទៅហ្នឹងឬក៏ហៅលោកអាចារ្យមកគូសកសែងយន់គូសក្បាលខ្មោចកាពីម៉ែអើយកុំមកលេងចៅអីណាម៉ែចុះម៉ែមកលេងចៅខ្លាចចៅក្តៅខ្លួននោះណោះហ្នឹងហើយឲ្យដឹងខ្លួនទៅលោកយាយល្មមល្មមបានហើយរឿងចៅហ្នឹងត្រូវយករកកូនថ្មីមួយទៀតគឺកូនសិលដែលកូនបនកូនកុសលដែលអាចជួនដំណើរយើងទៅកាន់លោកខាងមុខបានណាហើយតាមពិតទៅមិនមែនថាញាតិញោមមិនធ្វើទេបនហ្នឹងមកហើយធ្វើហើយបានជាឃើញមុខនៅលើសាលានេះប៉ុន្តែនៅក្នុងការសំដែងពធដើម្បីញ៉ាំងសេចក្តីជ្រះថ្លាឲ្យឃើញពិតប្រាកដថាបនកុសលហ្នឹងជារបស់សំខាន់ដែលសម្រាប់យើងស្លាប់ទៅណាសម្បីនៅក្នុងជីវិតនេះក៏វាសំខាន់ដែររឿងបន់ហ្នឹងកាលណាបើបន់កើតក្នុងសន្តានចិត្តមានតែការជ្រះថ្លាស្ងប់រងាប់រាគៈទោសៈមោហៈយើងបានសេចក្តីសុខដេកលក់ស្រួលណាត្រង់តែចិត្តស្ងប់ចិត្តល្អហ្នឹងណាណាមើព្រះអរិយបុគ្គលទាំងឡាយកាលណាបើផ្លូវចិត្តរបស់លោកបានស្ងប់បានរងាប់គឺពភៈលោកស្រស់បោះមិនចាំលៀបលេទេណាអត់ចេះកើតមុនកើតអីទេគឺថាមកពីវាស្អាតទីខាងក្នុងមកចិត្តនឹងវាស្រស់បោះដេកលក់ស្រួលមិនសូវកើតទុកណាដល់ញាតិញោមម្ល័យតែខ្លាចតែប្តីទៅរយនេះនោះទៀតវាកើតទុកមុខដេកមិនលក់យូរយូរមុខជ្រួញអស់កាន់តែយ៉ាប់បដហើយណាលៀបតែលេលៀបតែម្សៅយូរទៅខ្មៅមុខអស់ណាការប្តីជិះពីផ្ទះល្មមដល់មកវិញប្រពន្ធកាន់តែយ៉ាប់កាន់តែទៅបាត់ដែរមកពីអីមកពីមុខយើងវាអត់ស្អាតហើយមិនស្អាតមកពីអីមកពីចិត្តវាលំបាកណាហើយរឿងអីដែលលំបាកចិត្តហ្នឹងមកពីអត់បានស្ដាប់ធម៌អត់មានធម៌ជួយបបងអែលអត់មានធម៌ធ្វើម៉ាសាឲ្យណាទៅយកតែម៉ាសាក្រៅវិញនោះតាមពិតធ្វើទៅសៃទៅចូលហាងម៉ាសាហ្នឹងស្រួលបានទៅរូបរាងកាយទេប៉ុន្តែបើធម៌ចូលទៅក្នុងចិត្តធ្វើម៉ាសាចិត្តឲ្យដេកលក់ស្រួលអត់ទេមិនជឿសាកមើលសាក់នៅសាក់ហ៎ចុះខាងនោះសាក់នៅមិនស្ងាត់ឈឹងអញ្ចឹងនឹងមកសាលាអត់ឆ្លើយម៉ាត់មកពីមិនសូវធ្លាប់ណាណានឹងអញ្ចឹងទាំងរឿងព្រះធម៌គឺអាចជួយដោះស្រាយសេចក្តីទុក្ខសត្វលោកយើងមិនមែនថាតិចតួចទេអាចដោះរឿងទុក្ខទាំងអស់នឹងតែម្ដងតែឲ្យតែយើងប្រគល់ខ្លួនឲ្យព្រះធម៌ដោះស្រាយប៉ុន្តែវិធីប្រគល់ខ្លួនឲ្យពធដោះស្រាយនោះមិនមែនយើងមិនចូលទៅរកធម៌មិនមែនយើងមិនសិក្សាធម៌ឲ្យស្រាប់តែពធនឹងមកដោះស្រាយសេចក្តីទុក្ខយើងឯងគឺត្រូវយើងដាក់ចិត្តដាក់គំនិតដាក់កាយនោះគឺទទួលយកនៅពធការទទួលយកនោះគឺការស្ដាប់ការស្ដាប់ឲ្យយល់ចូលចិត្តណាអារឿងយល់ចូលចិត្តនឹងឯងទៅអាចដើម្បីយកធម៌មកដាក់ក្នុងសន្តានចិត្តបានធម៌ជារបស់ធ្វើឲ្យត្រជាក់ជារបស់ធ្វើឲ្យសុខស្ងប់ប៉ុន្តែវាអាស្រ័យលើយើងនឹងយកធម៌យកមកប្រតិបត្តិណាធម៌មិនចេះតែដើរចូលមកក្នុងខ្លួនយើង
ឲ្យយើងសុខឲ្យយើងសប្បាយដោយសារតែអ្នកដតីសោតបញ្ចូលមកដូចជាបញ្ចូលកម្លាំងធាតនោះទេអត់ទេតែណាព្រះអង្គសម្ដែងថាមោហាវេរកតិធម្មចារិនណាធម្មោសចិនណោសុខមាវហាតិធัวរមែងរក្សានៅអ្នកដែលប្រតិបត្តិធัวអ្នករក្សាធัวហ្នឹងធัวតែរក្សាវិញហើយបើយើងអត់ទាំងមានការស្ដាប់ធัวមិនទាំងមានការប្រតិបត្តិធัวផងឲ្យធัวរក្សាយើងមិនដឹងបានដូចគ្នានឹងឆាត់អញ្ចឹងបើយើងអត់ទាំងកាន់ដងឆាត់បាំងផងធ្វើមិនឲ្យឆាត់នឹងបាំងភ្លៀងបាំងខ្យល់បាំងកម្ដៅឲ្យយើងបានឬក៏ដូចអាហារអញ្ចឹងបើយើងមិនយកស្លាបព្រាទៅដួសដាក់មាត់ទំពាលេបទៅទេទៅអាហារណាទៅចូលចំអែតពោះយើងបានតែវធោដូចគ្នាអញ្ចឹងជានាមវធោព្រះធោជានាមវធោអញ្ចឹងអត់ត្រូវបានទទួលដោយការកាន់យកដោយផ្ទាល់ដៃឬក៏ត្រូវយកលុយកាក់យកទៅទិញដូរអីវធោដើម្បីឲ្យធោនឹងចូលមកជួយដោះស្រាយសេចក្តីទុក្ខយើងបាននោះទេដូច្នេះបាននិយាយអំពីវត្ថុសម្ភារៈខាងក្រៅឡានថ្មីអ្នកមានលុយបន្តិចបានឡានមើលម៉ាក់ល្អអ្នកមានលុយបន្តិចបានយើងអត់លុយទិញអត់បានប៉ុន្តែពធអត់រើសអ្នកមានអ្នកក្រទេព្រោះពធអត់ត្រូវការលុយទេណាធម៌របស់ព្រះសម្មាសម្ពុទ្ធអត់ត្រូវការមាសប្រាក់អត់ត្រូវការយកស្អីទៅដូរក្រៅពីសទ្ធាឡើយចឹងហើយបានជាពេលដែលព្រះអង្គត្រាស់ដឹងដំបូងក្រោយពេលដែលព្រមអរតនីហើយព្រះអង្គត្រាស់ថាទ្វារនៃព្រះនិព្វានបើកហើយសត្វដែលមានសោតៈមិនតន់ខូចគឺតិចនេះសំខាន់ណាស់តែសោតៈហ្នឹងគឺតិចណាចូលបញ្ចេញនៅដៃគឺសទ្ធាមកចុះដូច្នេះគ្រប់គ្នាឲ្យតែមានសទ្ធាហើយមានតិចមិនតន់ខូចគឺអាចទទួលយកនៅព្រះធម៌បានដូច្នេះព្រះធម៌អត់មានរើសអ្នកមានអ្នកក្រអ្នកល្អអាក្រក់ខ្មៅកញ្ញេះញេះសក់កញ្ញាញ់ញាញ់សក់ក៏ភ្នែកក្រហមតែតអីណាឬក៏ជើងពីជើងប៉ាច់អីយ៉ាងម៉េចទឿកតុកកទឿកតើតកតក់អីណាគឺថាបានទាំងអស់ទាំងណាអ្នកគង់ក៏អាចបានព្រោះធម្មៈដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងគឺថាអាចគ្រប់គ្នាចុះទៅរកបានចូលទៅរកបានដូចច្រាំងសមុទ្រចឹងទេទៅអ្នកតបត់ជើងក៏ចោះបានមិនជង្ហុកដូចច្រាំងទន្លេឬក៏មាត់ស្រះនោះទេយើងមើលច្រាំងសមុទ្រហ្នឹងទឹករលកវៃមកវាលខ្សាច់ហ្នឹងវាចោះគ្រាន់តែពមៀលទៅក៏បានដែរយ៉ាងណាមិញធម្មៈគឺធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងគ្រប់គ្នាអាចចូលទៅរកបានណាតែយើងកុំឲ្យគិតថាយើងហ្នឹងវាក្រយើងហ្នឹងវាលំបាកឥឡូវតិចលឹកទឹកលិចស្រូវអស់ទៅហើយលិចក៏ស្រូវដែរមានលិចណាសទ្ធាណែដែរណាហើយឲ្យតែយើងនៅមានសទ្ធានៅតែមានសិទ្ធទទួលយកពធបានអញ្ចឹងដែរហើយពធសពថ្ងៃនេះកាន់តែសម្បូរតាមប៉ុកតាមកសែតាមអីហ្នឹងវានៅតែថាយើងព្រមទទួលយកនៅពធហើយឬនៅតែប៉ុណ្ណោះណាដូច្នេះគ្រប់បញ្ហាទាំងអស់ដែលថាពធដោះស្រាយមិនបានគ្មានទេតែគឺថាពធអាចដោះស្រាយរហូតដល់ទៅអស់កើតចាស់ឈឺស្លាប់ឯនោះរឿងអីដែលបញ្ហាតិចតួចពធដោះស្រាយមិនបានណាមកពីយើងវាមិនតន់បានឆ្នៃយកកម្លាំងឥទ្ធិពលរបស់ធัวនឹងយកមកបញ្ចេញតាមការប៉ិនប្រសពរបស់យើងទៅដោះស្រាយបញ្ហាតែប៉ុណ្ណោះគ្រប់បញ្ហាទាំងអស់សុទ្ធតែមានកលឹះដោះស្រាយទាំងអស់ស្រេចហើយតែនៅលើបញ្ញា
ចម្រើនឬមិនចម្រើនហើយសភាពនេះបុគ្គលដែលជាអរិយបុគ្គលអាចដោះស្រាយនៅបញ្ហាបានគឺមិនមែនដោះបានដោយល្ងងទេគឺដោយការចេះដឹងអញ្ចឹងបានពន្លឺនៃបញ្ញាហ្នឹងគឺខ្លាំងក្លាណាស់ណាពន្លឺមាន4តែទី1គឺចន្ទៈចន្ទាភាចន្ទាភាហ្នឹងគឺចន្ទៈនិងអាភាពន្លឺប្រច័នទី2សុរិយាភាពន្លឺព្រះអាទិត្យទី3អក្ខ្យាភាពន្លឺភ្លើងភ្លើងឆេះភ្នំភ្លើងឆេះចន្លោះឬក៏ភ្លើងឡានភ្លើងម៉ូតូអីទីជាភ្លើងអគិសនីបំភ្លឺហ្នឹងអានឹងហៅថាអក្ខ្យាភាប៉ុន្តែពន្លឺទាំង3ហ្នឹងចាញ់បញ្ញាភាទៅបញ្ញាភាហ្នឹងគឺពន្លឺបញ្ញាណាព្រោះពន្លឺប្រច័នព្រះអាទិត្យអាចលម្អបានទៅភពផែនដីអាចលម្អបានទៅត្រឹមភ្នែកមិនអាចបំភ្លឺយើងឲ្យយើងដោះស្រាយបញ្ហាបាននោះទេតែពន្លឺបញ្ញាដែលបានសិក្សាស្រាវជ្រាវរៀនរស់សេចក្តីទឹកពិតតាមការស្ដាប់ការពិចារណាអាចដោះខ្លួនឲ្យចេញចាកពីទុក្ខបានរហូតចេញអំពីលោកនេះបានទៀតផងនឹងអញ្ចឹងនៅក្នុងសាសនារបស់ព្រះដែលមានពភព្រះអង្គទ្រង់សរសើរនៅការអប់រំចម្រើនបញ្ញាព្រះអរិយបុគ្គលទាំងឡាយបានទៅដល់ទីរំលត់ទុក្ខពលគឺព្រះនិព្វានលោកតែងមានការបន្លឺឡើងថាអដ្ឋិនិសារណាំងលោកេការរំលោះខ្លួនចេញចាក់ពីសេចក្តីទុក្ខគ្រប់យ៉ាងមានពិតប្រកបមែនបញ្ញាយមេសផសេតាំងខ្ញុំបានពលត្រូវនៅសម្ផស្សនៃព្រះនិព្វានដោយបញ្ញារបស់ខ្ញុំផ្ទាល់អត់មានតណាឲ្យទេសូមបីព្រះសម្មាសម្ពុទ្ធព្រះអង្គជាអ្នកសំដែងចង្ហល់បង្ហាញផ្លូវឲ្យយើងប្រតិបត្តិក៏មិនមែនព្រះអង្គអ្នកផ្ដល់ឲ្យព្រះនិព្វានដល់យើងដោយចំពោះនោះដែរគ្រាន់តែជាការណែនាំផ្លូវថានេះផ្លូវទៅកាន់ព្រះនិព្វានសក្កមោខៈកម្មងមេកាំងអរលហោហោទៅកាន់តិកោនោះការអត់ធន់ជាដើមជាផ្លូវទៅកាន់សានសួគ៌នឹងព្រះនិព្វានព្រះអង្គប្រាប់ផ្លូវអញ្ចឹងតែការប្រតិបត្តិនៅលើយើងគ្រប់គ្នាទេណាព្រះអង្គអត់មាននៅរវល់ខ្វល់ខ្វាយអីជាមួយយើងទៀតទេព្រះអង្គទុកផ្លូវឲ្យយើងអស់ហើយព្រះអង្គបានតបរិនិព្វានហើយប៉ុន្តែផ្លូវដែលព្រះអង្គបានស្វែងរកគឺនៅល្អទេណាមានសំណួរសាកសួរខ្ញុំកណាភិក្ខុយសៈយុត្តោតេប៊ីបុនគង់នៅវត្តក្របៅសំណាសការថ្វាយបង្គំលោកចាស់គ្រូដែលសេចក្តីគោរពជ្រះថ្លាខ្ញុំកណាមានសំណួរទី1ហេតុអ្វីបានជាព្រះសម្មាសម្ពុទ្ធទ្រង់អនុញ្ញាតឲ្យធ្វើបុណ្យកឋិនបានត្រឹមតែ29ថ្ងៃបើមិនបញ្ញត្តិឲ្យមានការពេលវេលាអញ្ចឹងទេពីកឋិនហ្នឹងវាមិនទៅជាពិសេសទេបើឲ្យធ្វើតែរហូតបុណ្យកឋិនឡើងពិសេសហ่ะមែនទេណាវាឡើងទៅជាបុណ្យពិសេសវាឡើងទៅជាកាលទានហើយណាអាហ្នឹងដែលហៅថាកាលទានហ្នឹងមកអំពីទានហ្នឹងវាមានពេលមានវេលាអាហ្នឹងបានឈ្មោះថាជាកាលទានហើយបើទានធម្មតាដាក់បាត់លោកអាហ្នឹងគេមិនហៅកាលទានទេជាខ្លាពេលណាធ្វើពេលហ្នឹងទៅទៅណាហើយម្យ៉ាងទៀតកាលណាបើធ្វើតែរហូតញាតិញោមឯណាមានលុយធ្វើរហូតនោះមែនអ្នកក្របៅអើយមិនកុំឆ្លើយសោះអញ្ចឹងនៅខាងនោះអង្គុយស្ងាត់ស្ងាត់ឈឹងណាតើមានសំណួរច្រើនដែរហើយម្យ៉ាងទៀតបុណ្យកឋិននេះកើតពីពេលត្រឹមណាមកណាកើតនៅក្នុងមជ្ឈិមពោធិកាលដែរពោធិកាលមាន3បឋមពោធិកាលហើយមជ្ឈិមពោធិកាលនិងបច្ឆិមពោធិកាលកើតជា3ណាណា45វស្សាហ្នឹងគឺចែកជា3ទៅហើយក្នុងអកដាលក្នុងមជ្ឈិមពោធិកាលហ្នឹងឯង
កើតបុណ្យកឋិនហើយតើអ្នកណាជាអ្នកបង្កើតបុណ្យកឋិនមុនគេអឺរឿងបង្កើតនេះគឺព្រះសម្មាសម្ពុទ្ធនឹងតែម្ដងព្រះអង្គនៃអនុញ្ញាតបានកើតកឋិនហើយប្រົບចំពោះភិក្ខុ30អង្គដែលជាបុត្ររបស់ព្រះរាជាដែនកោសលដែលសត្វតែជាអ្នកត្រួតត្រងនៅសម្ពុទ្ធចៃវរនោះកាលតែនៅកុហកការដែលព្រះអង្គទើបតែបានត្រាស់ដឹងត្រាស់ដឹងដំបូងអ្នក30អ្នកហ្នឹងណាបុត្ររបស់ព្រះរាជាដែនកោសលហ្នឹងគេសិតតែមានកំណាន់ចិត្តគេមួយមួយនាំទៅប្រព្រឹត្តលបែងស្នេហាគេហ្នឹងនៅតាមឧទ្យានហើយមានម្នាក់នោះអត់មានប្រពន្ធគេអត់មានសង្សារគេចឹងទៅអ្នកដែលគេមានមានហើយគេស្រាក់លុយគ្នាទៅជួលស្រីពេស្យាមួយឲ្យម្នាក់ដែលអត់គេហ្នឹងបដើទៅហ្នឹងដល់ទៅប្រព្រឹត្តអសធម្មហើយចឹងទៅឯនោះក៏ពងតែដេកលក់អត់ដឹងខ្លួនស្រីហ្នឹងក៏លបយកគ្រឿងអលង្ការរបស់ប្រុសហ្នឹងឯងរត់ទៅនាំគ្នាដេញតាមដេញតាមស្រីនឹងរត់ហួសទៅអ្នកទៅ30អ្នកហ្នឹងទៅជួបព្រះអង្គជួបព្រះសម្មាសម្ពុទ្ធណាទៅជួបព្រះអង្គទៅសួររកស្រីហ្នឹងបានព្រះអង្គទៅរកស្រីហ្នឹងបានប្រយោជន៍អីណារកខ្លួនឯងប្រសើរជាងណាបានអង្គុយចុះមកព្រះអង្គសម្ដែងធម៌ទៅបានសម្រេចជាអរិយបុគ្គលទាំងអស់ណាប៉ុន្តែមិនមានសម្រេចជាព្រះអរហន្តទេមានត្រឹមសោតាដល់អនាគារៀនបកម្មដ្ឋានពីព្រះដែលមានពុទ្ធិចេះដឹងព្រះបរិយត្តិធម៌ល្មមទៅក៏ចូលទៅក្នុងព្រៃប្រតិបត្តិតាមរបៀបសบายរបស់លោកទៅណាដល់ទៅវិចារឆ្នាំទៅបែរជាជាង10ឆ្នាំជិត20ឆ្នាំអីហ្នឹងទៅក្នុងបច្ឆិមពុរិកាលហ្នឹងបាននឹកព្រះអង្គណាធ្វើដំណើរមកកល់ព្រះសម្មាសម្ពុទ្ធប៉ុន្តែមកតាមផ្លូវហ្នឹងវាមកនៅសល់6យោជន៍ទៀតបានមកដល់ក្រុងសាវត្ថីហ្នឹងវាត្រូវថ្ងៃចូលវស្សាអីក៏ត្រូវចាំវស្សានៅកណ្ដាលផ្លូវមិននៅចាំផ្លូវអទេសជន់ងប់នោះទេតាមវត្តតូចនៅតាមផ្លូវតាមផ្លូវវាមានវត្តណាចេញវស្សាទៅក៏នាំគ្នាទៅកល់ព្រះអង្គទៅទឹកជាប្អោគឺវាមិនតាន់រាំងភ្លៀងនោះណាផុកបបិចបបាច់មានបានជីះឡានមកដូចអាត្មាឯណាដើរណាទៅជួបព្រះអង្គដីសរុបយោជញាតញោមទៅឥណ្ឌានឹងជិះតឡានត្អូចអុយយចុកចកេះអុយយចុកខ្នងអុយយឈឺជើងហ្នឹងអាហីកានោះសិតតដើរនឹងរອບយោចណាស្ម័គ្រចិត្តទៅរកព្រះគឺសិតតដើរដល់ទៅដល់ព្រះអង្គសាកសួរអំពីចង្ហាន់អំពីការសាមគ្គីគ្នាអំពីស្អីស្អីទាំងអស់ហ្នឹងបានថាវាស្រួលទាំងអស់ព្រោះពិបាកតែមួយរឿងគឺអាម៉ៅហ្នឹងវាយើងរៀនរបស់របរសម្ពុតជីវោអីត្រូវយកមកទាំងអស់នឹងឯងបានព្រះអង្គទ្រង់ត្រាស់សម្ដែងធัวដើម្បីប្របោះអង្អែលចិត្តរបស់ភិក្ខុនឹងហើយម្យ៉ាងទៀតដល់ភិក្ខុនឹងបានសម្រេចគុណធម៌ពេលហ្នឹងព្រះអង្គសម្ដែងធัวទៅបានសម្រេចជាព្រះអរហន្តអស់រួចព្រះអង្គទ្រង់គិតថាបើតថាគុណអនុញ្ញាតកឋិនមិនលេសសំភិក្ខុទាំងអស់នេះមិនលំបាកតាមផ្លូវអញ្ចឹងទេហើយព្រះអង្គទ្រង់ប្រមើលមើលទៅអតីតកាលប្រពុតមុនមិនតើធ្លាប់អនុញ្ញាតកឋិននឹងរបៀបម៉េចហើយព្រះអង្គប្រមាណមើលទៅអនាគតទីប្រពុតដែលមាននៅក្នុងអនាគតតើអនុញ្ញាតកឋិននឹងដែរឬទេមុននឹងព្រះអង្គអនុញ្ញាតស្អីមួយធ្វើអីមួយសិតតែប្រមាណមើលប្រពុតមុនប្រពុតក្រោយគឺធ្វើដូចគ្នាទាំងអស់ទាំងអញ្ចឹងបានថាកិច្ចការនឹងមានប្រយោជន៍បានព្រះអង្គអនុញ្ញាតកឋិនក្រោយព្រះអង្គអនុញ្ញាតទៅមនុស្សម្នាក្នុងក្រុមនឹងធ្វើទាំងអស់តែគ្នាមិនដឹងថាពីណាមុនពីណាក្រោយទេបើក៏កោកដីទៅណាដូចតែយើងអញ្ចឹងដែរពេញទឹកពេញដីទៅអ្នកថ្ងៃ100ហ្នឹងក៏មិនមែនតែមួយកន្លែងអីមកវាច្រើនកន្លែងអញ្ចឹងទៅណាយល់ទេ?
នឹងហើយប៉ុន្តែក្រណសម័យនោះរាជការបបាទបសេនតិកោសលលេចមុខជាងគេក្នុងការធ្វើកឋិននឹងប៉ុន្តែតែឲ្យព្រះអង្គនឹងធ្វើមុនគេក៏មិនមែនពួកធ្វើទាំងអស់តែគ្នាណាគ្រាន់តែធ្វើមេគេអញ្ចឹងទៅយល់យល់ថាម៉េចនឹងហើយវិខដែលបានទទួលអានិសង្កថារួចហើយក៏បានសុំគ្រូចារតិកាចេញទៅរៀននៅវត្តដតេតាដាច់អានិសង្កថាដែរឬទេដាច់ហើយទៅណាត្រូវប្រព្រឹត្តដូចអត់មានកថាអញ្ចឹងព្រោះបលិពោតវាមាន2គឺអាវាសបលិពោត1ចៃវរៈបលិពោត1ពេលដែលក្រាលក្រងហើយវានៅជាប់បលិពោត1ណាគឺអាវាសបលិពោតឲ្យបើថាលះបងទៅឈប់នៅតែនឹងហើយអានឹងដាច់ហើយប៉ុន្តែបើមកហើយក្នុងន័យថាទៅវិញដូចអាត្មាដើរសំដែងធัวអញ្ចឹងទៅប៉ុន្តែមិនកំណត់ពេលវេលាដែលត្រូវទៅវិញអានឹងអានិសង្កថានឹងអត់ដាច់ទេប៉ុន្តែបើថាទៅហើយឆ្នាំនេះអត់បានមកវិញទេទៅហួសកាលនៃអានិសង្កថានឹងថាមិនមកវិញទេទៅនៅវត្តដតីហ្នឹងអានឹងដាច់អានិសង្កថានឹងហើយប៉ុន្តែមិនត្រូវអាបាត់ទេតែត្រូវប្រព្រឹត្តដោយការដែលខ្លួនឯងមិនបានក្រាក្រងកថាអញ្ចឹងណាអីមានធម៌របស់សប្បុរសនោះមានប្រមាណណាធម៌របស់សប្បុរសសប្បរិសទ្ធោ7ប្រការនោះមានសតិសទ្ធាសតិហេរិអត្តបៈពហុសច្ចៈចាគៈបញ្ញាអីហ្នឹងគឺជាធម៌របស់សប្បុរសណាហើយមួយទៀតញាតញោមដួសចង្ហាន់បំរុងនឹងដាក់បាតលោកប៉ុន្តែលោកមិននិមន្តទៅហើយគាត់យកចង្ហាន់ដែលដួសទុកនោះយកមកញ៉ាំទៅយកមកបរិភោគតែគាត់មានទោសដែរឬទេអានឹងត្រូវសម្លឹងមើលទៅលើចិត្តគំនិតរបស់គាត់ប្រសិនបើគាត់ថាឥឡូវលោកមិនមកទទួលទេរបស់នេះជារបស់សល់អានឹងវាអត់អីទេណាប៉ុន្តែបើគិតថាអញស៊ីរបស់លោកហ្នឹងលោកមកអញស៊ីអត់អានឹងស៊ីរបស់លោកហ្នឹងណាយល់យល់នឹងឲ្យត្រូវមើលចិត្តរបស់យើងព្រោះតែលោកមិនមកវាសល់ហើយមែនទេនឹងឲ្យណាមួយតែຕົកហួសថ្ងៃបន្តិចទៅលោកឯណាទៅឆានបាយល្ងាចនោះនឹងរបស់ហ្នឹងបើយើងមិនពិសាក៏មិនដឹងទៅយកទៅឲ្យលោកមិនខ្មិចបើវាហួសពេលទៅហើយវាមានតែរបស់សល់អញ្ចឹងយើងពិសាជារបស់សល់តាំងចិត្តថាជារបស់សល់តាំងចិត្តថាជារបស់សល់ណាកុំតាំងចិត្តស៊ីរបស់លោកយល់ទេហ្នឹងហ่าស្អីគេអីជំរាបមកលោកមីអេអានេះមិនមែនសួរណាជំរាបឲ្យលោកមីយត់លោកម្ចាស់ផាតឲ្យទៅជួបនៅកន្លែងពីងទឹកខាងតិចអានេះគេខ្សត់តាខ្ញុំកណ្ហាមានចំណល់សូមមេត្តាបកស្រាយចែកទី1មនុស្សឥឡូវយកខុសធ្វើត្រូវយកស្គួតធ្វើជាណាយកខុសជាត្រូវយកស្គួតធ្វើជាអំពើលាក់លក់អីអំពើអាក្រក់លាក់លក់លីលាប្រហើនពៀនពៀអាងយុះអាងស័កអានឹងពាក្យបោះក្រំងុយនៅមកស្ថិតចឹងទៀតណាអាងគុកចវៈអាងអីអាងវៃតតធៈអាងស្អីមកស្ថិតឲ្យផ្ដាំថាអាងនេះមិនត្រូវណា
អានឹងពាក្យប្រែផ្ដាំរបស់លោកតាក្រមងៃទាំងមនុស្សឥឡូវយកខុសជាត្រូវយកគួរធ្វើជាអំពើអាក្រក់លាក់លក់លីលៀបបើហិនពាពៀងអាងមាសអាងប្រាក់អាងយុះអាងស័កអាងអំណាចអាងស្អីស្អីហ្នឹងគឺថាអាងនេះវាអត់ល្អធ្វើអាងយកយកអានេះដូចពាក្យមួយទៀតគេនិយាយថាអីយកលមួកជាផ្កាមែនទេស្អីស្អីមួយទៀតពាក្យហ្នឹងស្អីស្អីដែលវាជាប់ជាមួយពាក្យយកលមួកជាផ្កាវាស្អីមួយទៀតហ្នឹងណាយកខុសធ្វើត្រូវតែដូចយើងសាប់ថ្ងៃក្នុងមនុស្សឧទាហរណ៍ថាការកូនបើថាជប់លៀងតើមានស្រាបើគេថាល្អការកូនតើអត់ស្រាគេថាអត់ល្អមែនមែនមែនឯការម្ដងដងអស់ប្រមាណកែហ្នឹងហើយហើយបើថាការហ្នឹងអត់មានស្រាធ្វើងាប់ហ่าការមួយទាំងមូលរស់ស្រាផឹកគ្មានណោះគេថាមិនកើតទេបន់នេះបើថាគ្មានបះរំគេថាមិនកើតទេហ្នឹងហើយអានឹងរឿងខុសសោះប៉ុន្តែមនុស្សនាំគ្នាថាត្រូវឃើញទេងាយយកឈួតធ្វើជាហើយឈួតរបស់មនុស្សយើងរំក្នុងអរិយវិន័យព្រះអង្គថាឈួតលើកដៃឡើងរំសំអើយសែនសំពនាលិកាសោអត់ស្ពីក្តោបអីពោពាក្យពោក៏ហំតលេងរំវងអីហ្នឹងអាហ្នឹងក្នុងអរិយវិន័យមាន3ចំណុចការស្រែកច្រៀងគឺជាការស្រែកយំទេមនុស្សមានទុកហើយបានស្រែកអើយច្រៀងអើយហ្នឹងដូចគោបែកកអ្នកខ្លះណាស្រែកអើយឡើងមកវាមានទុកលំបាកបានស្រែកហ្នឹងហើយក្នុងអរិយវិន័យលោកឃើញថាកំពុងតែយំអាកំពុងរំហ្នឹងអាហ្នឹងឈួតទេណាលោកឃើញថាឈួតទេហ្នឹងអាប៉ុន្តែឥឡូវហ្នឹងបើមិនចេះរំគេថាមិនកើតទេទៅចំណោមចំណុំណាទីពិសេសអ្នកដែលគេធ្វើការងារអីអីហ្នឹងទៅជប់លៀងម្ដងគាត់ថាមិនចេះរំទេគឺចូលចំណោមអត់ចោះទេមែនទេហើយឯងមកកាន់សិលម្នាក់ឯងគេថាលប់ឥឡូវហ្នឹងអ្នកដែលគេក្រាន់បើឯមុនលោកជំទាវម្នាក់ហ្នឹងគាត់និយាយប្រាប់អាត្មាគាត់ថាដល់គាត់មកកាន់សិលតែឯងគេថាគាត់ហ្នឹងវាមិនចង់គេទៅវិញទៅមែនទេហ្នឹងហើយដូចនៅក្នុងស្រុកភូមិគេសើទៅណោតជូអស់ហើយឯងនេះវាអត់ជូគេមកវត្តតែម្នាក់ឯងគេឆ្វេងតែឯងគេមកຕົកគេសិតតែបៀអស់ឯងយកទៅតែតែម្នាក់ឯងឆ្វេងអាជ្រុលយំណាគេថាឲ្យអញ្ចឹងណាមែនហ្នឹងហើយអាហ្នឹងមានពាក្យអីលំអាក់ពាក្យហ្នឹងគឺនៃត្រង់តែហ្នឹងណាហើយទី2ហេតុអ្វីបានជាលោកទ្រង់បាទឲ្យពុទ្ធបរិស័ទសំពះឈរសំពះឈរហ្នឹងមិនមែនពេលទ្រង់បាទទេគឺពេលលោកសោធរសោធរសំដែងធរគឺថាអ្នកស្ដាប់មិនក៏បីកាន់យកអរិយាបត់ស្រួលជាងអ្នកសំដែងបើពេលនោះលោកទទួលបណ្ឌបាទហើយលោកគង់មានកៅអីគង់ញាតិយកអង្គុយទៅក៏បានដែរអត់តោះខោអីទេតែបើញាតិញោមចង់អង្គុយស្ដាប់ឲ្យល្អញាតិញោមដាក់បាតលោកឯងមុនលោកឲ្យគង់លើកៅអីទៅប្រកេនទឹកទៅឲ្យលោកសោធោញាតិញោមអង្គុយស្ដាប់ទៅអត់អីទេប៉ុន្តែដល់តែលោកឈោសោធោញាតិញោមអង្គុយញាតិញោមវាស្រួលជាងអញ្ចឹងវាទាស់អត្តនោះឯងព្រះអង្គសម្ដែងសិក្ខាបទមួយថាអ្នកថេតាស័ក
អគិលាណូស្អីធម្មង្គេសេសាមិតិសិក្ខាករណិយាខុសខ្លាំងដល់ប៉ុន្តែប្រែថាភិក្ខុមិនកប់បីសំដែងធួដល់អ្នកគ្មានអង្គជំងឺអង្គុយមានតែមនុស្សនឹងអត់ឈឺទេប៉ុន្តែអង្គុយហើយលោកខ្លួនឯងអ្នកឈួរសំដែងអាហ្នឹងគឺត្រូវអបត្តិគាត់លោកត្រូវទោសណាតែបើញាតិញោមឈួរលោកអង្គុយសំដែងអត់អីទៅវិញអ្នកសំដែងត្រូវកាន់អិរិយាបថស្រួលជាងអ្នកស្ដាប់ណាហើយញាតិញោមនៅខ្ពស់ជាងប៉ុន្តែញាតិញោមអត់ជំងឺណាអាហ្នឹងតែរឿងញាតិញោមអត់ជំងឺបើមនុស្សឈឺលើកលែងណាលោកនៅក្រោមញាតិញោមនៅខាងលើលោកសំដែងធោះលោកត្រូវតុកញាតិញោមដើរផ្លូវជាមួយគ្នាញាតិញោមដើរមុនលោកដើរពីក្រោយហើយនិយាយធោះឲ្យស្ដាប់លោកត្រូវតុកបើលោកដើរមុនញាតិញោមដើរពីក្រោយលោកនិយាយធោះអត់អីដើរផ្លូវអញ្ចឹងលោកដើរក្រៅផ្លូវញាតិញោមដើរក្នុងផ្លូវហើយលោកនិយាយធោះលោកត្រូវតុកតែបើលោកដើរក្នុងផ្លូវញាតិញោមដើរក្រៅផ្លូវអត់អីយល់ញាតិញោមនៅលើយានលោកនៅខាងនៅម្ដីហើយញាតិញោមនៅលើអាទេសនៅលើអីហ្នឹងហើយលោកនិយាយធួឲ្យស្ដាប់លោកត្រូវតោកញាតិញោមពាក់ដំណប់ជើងលោកអត់មានដំណប់ជើងនិយាយធួឲ្យញាតិញោមស្ដាប់ត្រូវតោកញាតិញោមបាំងឆ័ត្រលោកអត់មានឆ័ត្រញាតិញោមលោកត្រូវតោកសំដែងធួនោះប៉ិនបើមិនសំដែងធួអត់បញ្ហាអីទេអារឿងរឿងសំដែងធួទេមិនមែនរឿងបាន់ទេបាន់ញាតិញោមដាក់ពីតាណាក៏បានដែរឲ្យតែត្រូវហាត់ថាបាក់ញាតិញោមអង្គុយដាក់កដោយឈរដាក់កដោយអានឹងអត់បញ្ហាទេតែបញ្ហាគឺត្រង់ដែលលោកសោតធွာយល់យល់ឯអ្នកក្របៅហ្នឹងណាមិនបាត់ក្របៅម្លេះណាមិនក៏ក្របៅម្លេះអាឡៃទៅយំកញ្ញាកញ្ញាពេកបាត់ងាយបើណាហើយមួយទៀតសួរថាព្រះអង្គសំដែងអំពីភព3តែភពអ្វីគឺកាមភពរូបភពនិងអរូបភពកាមភពហ្នឹងគឺអបាយភូមិ4មនុស្ស1សួរ6អាហ្នឹងគឺជាកាមភពអាហ្នឹងកាមភព11ជាន់តែ11អបាយភូមិ4និងកាមសុគតិ7និង4 11ហ្នឹងជាកាមភពហើយដល់ទៅរូបព្រំ16ជារូបភពអរូបភព4អាហ្នឹងគឺជាអរូបភពហើយអរូបព្រំ4នោះណាអញ្ចឹងប៉ណ្ណឹងចា